OK ជម្រាបសួរក៏ដូចជាសួស្តីនៅសូមស្វាគមន៍មកកាន់ Channel Molly Gaming។ OK ហើយថ្ងៃនេះខ្ញុំបាទនឹងមកធ្វើការផាត់នឹងពីរបៀបនៃការ down game free Garena Free City។ ជាដំបូងចូលមកកាន់ App Store មកមើលតាមដៃខ្ញុំចុចហ្នឹងមកហើយជាស្រ័យផងទូរស័ព្ទយើងនេះតិចហើយបន្ទាប់មកចូលកន្លែងនេះ account នេះចុចកន្លែងហ្នឹងមកចូលទៅហ្នឹងមក OK បន្ទាប់ពីចូលមកដល់កន្លែង account ហ្នឹងហើយគឺយើងមើលទៅកន្លែងនេះកន្លែងនេះកន្លែង account ហ្នឹងនេះ OK អត់នេះនេះខ្ញុំចុចពីលើហ្នឹងមកដូចតាមខ្ញុំនោះមក OK ហើយបន្តមកទៀតនេះនេះឃើញកន្លែងនេះ country region នេះអញ្ចឹងចុចកន្លែង country region ហ្នឹងមកហ្នឹងដើម្បី change ប្រទេសហ្នឹងនេះហើយបន្តមកនេះចូលកន្លែងនេះ change country or region អញ្ចឹងចុចហ្នឹងមកបន្តមកធ្វើការជ្រើសរើសប្រទេសយើងជ្រើសរើសទៅកាន់នេះនេះទៅកាន់ហ្វីលីពីនអស់មកនេះឃើញអក្សរហ្វីលីពីននេះចុចកន្លែងហ្វីលីពីនមកហើយចុច agree នេះមកនេះ agree នេះមក OK បន្ទាប់ពីយើងចុចកន្លែង agree មកហ្នឹងហើយគឺយើងមកដល់កន្លែងនេះគឺយើងត្រូវធ្វើការ change ជាមួយកន្លែងនេះដាក់កន្លែងនេះណានឹងកន្លែងហ្នឹងមកហើយនឹងធ្វើការបំពេញជាមួយ street ជាមួយនឹង street ជាមួយនឹង postal code អីហ្នឹងឯង OK ខ្ញុំ select នេះសិននេះខ្ញុំ select ដាក់ Debra មក OK postal code យើងអាចយករកវាបាននៅក្នុងនេះហ្នឹងនេះឈប់ចូល postal code ព្រោះសារឈប់ឥឡូវយើងមកពេញនេះសិននេះអា street ដាក់ដូចយ៉ាងនេះមក A B O Abra មក Abra ពេលកន្លែង city នេះក៏ដូចគ្នាដាក់ចឹងមកតាមនេះមកហើយកន្លែង postal code នេះគឺយើងមិនចេះតែដាក់ទេយើងត្រូវការនៅក្នុង Google Safari ហ្នឹង OK wait ចាំតិចយើងធ្វើការវាយ P O Postal code Philippines នេះចុចចឹងមកនេះឃើញហើយអញ្ចឹងយើងយកលេខមួយណាក៏បានដែរ OK នេះឃើញលេខមួយណានេះអញ្ចឹងយើងយកមកនេះយកលេខខាងលើមក4 4009 4 4109អញ្ចឹងចូល website មក4109ហើយបន្តមកទៀតឡៃលេខទូរស័ព្ទដាក់ add មកលេខទូរស័ព្ទយើងធម្មតាមក OK តើមកចុច done តាមខ្ញុំមក done នេះ OK បន្ទាប់យើងចុច done មិញគឺរួចរាល់ហើយបន្ទាប់ពីប៉ុណ្ណឹងមកគឺយើងធ្វើការនេះចុច search ធម្មតាមក search ចូល game ធម្មតាមកដាក់ GOA RENA Garena Free នេះនេះចេញមកហើយនេះឃើញអត់អញ្ចឹងនេះ game នេះអញ្ចឹងចុច download មកគឺបានហើយ OK វីដេអូយើងគឺមានតែប៉ុណ្ណឹងតែបាទអរគុណហើយនេះគឺសម្រាប់តែ iPhone តែចំពោះ Android គឺយើងមានវិធីផ្សេងទៀតហើយវីដេអូយើងគឺមានតែប៉ុណ្ណឹងបាទអរគុណជម្រាបលានៅជំរាបវីដេអូក្រោយចុច download មកបានហើយ OK។